ចាំ February ដាក់បាត់ទេ បាទចាំមកព្រឹកទេណាយើងទៅខំប្រឹងជៀវចំណាយអតិកម្មមកប្របីយើងណាថាកាលណាថាណាណាអស់គ្នាហើយនាំយើងលោកតារួមម្ចាស់ដែលនៅខាងក្រៅមិនបានវេលាទេណាចាំខ្ញុំមេដាស្ញាក់ទេណាបាទសូមមេដាស្ញាក់ហើយខ្ញុំនិយាយគ្នាអានិយាយបាទនិតិបានហើយអត់ទេបាទចឹងខ្ញុំបាទទៅខ្ញុំនមស្ការប្រាថ្នាប្រៃរបស់គ្នាណាសូមមកព្រឹកទេ